ស្ងាត់ស្ងាត់អាយដាមហ៊ុនជាបង្ហោះសារឆ្ងល់ពាក្យរបស់អាយដាមម៉ៅថនិនធ្វើឲ្យហ្វេនហ្វេនចូលខមមិនព្រាតពាក្យឥឡូវអ៊ំស៊ូអែងដែលជាប្រសាសន៍របស់អាយដាមម៉ៅថនិនអភិបាលខេត្តកំពតដែលតែងតែលើកឡើងក្នុងកំឡុងពេលអាយដាមសំដីសំណាលចោតស៊ូដោះស្រាយវិវាទផ្សេងៗកន្លងមកនោះពេលនេះពាក្យឥឡូវអ៊ំស៊ូអែងគឺជាពាក្យដែលពេញនិយមត្រាប់តាមគ្រប់គ្នា ដែលคล้ายទៅជាពាក្យមួយដែលល្បីនៅលើបណ្ដាញសង្គមបាត់ទៅហើយក្នុងនោះដែរជាមួយនឹងពាក្យមួយឃ្លានេះអាយដាមហ៊ុនជាមានចម្ងល់ឆ្ងល់ជាយូរហើយថាតើពាក្យនេះមានអត្ថន័យយ៉ាងម៉េចទើបតែពេលនេះទេអាយដាមបានដឹងអត្ថន័យនៃពាក្យឥឡូវអ៊ំសុអែងក្រុមនោះដែរអាយដាមហ៊ុនជាបានបង្ហោះសារបែបនេះថាឆ្ងល់ពាក្យនឹងយូរហើយឮតែគេនិយាយឥឡូវអ៊ំសុអែងតាមពិតពាក្យនឹងមានន័យយ៉ាងសោះ បន្ទាប់ពីមានការបង្ហោះបែបនេះឃើញថាមានแฟนๆជាច្រើនបានចូលទៅខមមិននៅអ្នកខ្លះបានលើកឡើងថាពាក្យពេចន៍របស់លោកពូម៉ៅថនិនមួយម៉ាត់មួយម៉ាត់ប្រកបទៅដោយក្រមសីលធម៌ពោពេញទៅដោយអត្តន័យពិតជាអភិបាលនៃគណៈអភិបាលគំរូណាស់តាន់បញ្ហាវានៅត្រង់ហ្នឹងណាលោកតាលោកយាយអ្នកខ្លះទៀតលើកឡើងថា រឿងវានៅត្រង់ហ្នឹងលោកតាលោកយាយតន់អ្នកខ្លះទៀតលើកឡើងថាអ៊ំមកនេះមិនមែនក្នុងនាមជាចៅហ្វាយខែទេគឺក្នុងនាមអ៊ំជាបងប្រុសម្នាក់ក្នុងសមាជិកគ្រួសារនេះតន់ថោណាឲ្យលុយប្អូន 20,000អង្ករ50គីឡូក្រាមស្រង់មួយទឹកត្រី នៅពេលដែលយើងមិនយល់អាចមើលខមមិនបន្ថែមពីបានតន់ខ្ញុំនិយាយត្រូវទេលោកតាលោកយាយអ្នកខ្លះទៀតលើកឡើងថាគាត់ល្អណាស់ក្នុងស្ថានភាពបែបណាគាត់ទឹកមុខសម្ដីសម្ដៅអិរិយាបថគាត់មើលទៅនឹងថឹងល្អប្រកបដោយធម៌ត្រជាក់អ្នកខ្លះទៀតលើកឡើងថាពាក្យយូនិកឥឡូវអ៊ំសុអែងឯងដឹងថាខុសឆ្គងទេតន់ស្រាមានហើយសាច់ខ្លែមក៏មានហើយ ហេតុអីឯងមិនផឹកតន់ខ្ញុំនិយាយត្រូវទេលោកតាលោកយាយអ្នកខ្លះទៀតលើកឡើងថាបញ្ហាវានៅត្រង់ហ្នឹងតន់មែនទេលោកតាលោកយាយសូមអភ័យទោះកុំប្រកាន់អ្នកខ្លះទៀតលើកឡើងថាកុំព្រោះតែអាហារ 3 ពេលឲ្យឯងក្បត់ក្រមសីលធម៌ជាមនុស្សអីតន់ពាក្យនេះពូម៉ៅថនិនគាត់និយាយពីរោះណាស់នៅស្រុកខ្មែរមានតែមួយគ្មានពីរមិនត្រីតែឋិតក្នុងដួងចិត្តប្រជារាស្រ្ត អ្នកខ្លះទៀតលើកឡើងថានៅស្រុកខ្មែរមានតែមួយគ្មានពីរមន្ត្រីដែលឋិតនៅក្នុងដួងចិត្តរាស្រ្តនឹងមានពាក្យពេចន៍ធម្មនជាច្រើនទៀតដែលមិនអាចរៀបរាប់អស់បានបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា